សង្គ្រាមលោករ៉ាំរ៉ៃបានផ្ទុះឡើងគណៈសង្ឃនយោបាយបានសម្រេចបិទវត្តពោលង្កាជាបណ្ដោះអាសន្នហើយកម្លាំងសមត្ថកិច្ចខេត្តសៀមរាបជិត200នាក់បានចុះពង្រឹងសណ្ដាប់ធ្នាប់នៅវត្តនៅអតិកាវត្តពោលង្កាខេត្តសៀមរាបព្រះប្រទៀនថេរសភាខេត្តសៀមរាបបានសម្រេចចោទប្រកាន់ភិក្ខុកែវខើអធិការវត្តពោលង្កាស្ថិតនៅក្នុងសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបឲ្យត្រូវអាបត្តិសង្ឃាទិសេសក្នុងនោះបានផ្អាកតួនាទីភិក្ខុកែវខួយ2អធិការវត្តពោលង្កាជាបណ្ដោះអាសន្នរហូតដល់មានការសម្រេចជាថ្មីពីគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023នេះព្រះសង្ឃចំនួន140អង្គរួមទាំងតាជីយាយជីនិងក្មេងវត្តដែលគង់និងស្នាក់នៅវត្តពោលង្កាការហៅវត្តលើស្ថិតនៅក្នុងសង្កាត់ស្លក្រាមក្រុងសៀមរាបត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះនិងមន្ត្រីសង្ឃក្នុងខេត្តបានបណ្តេញចេញទាំងអស់នេះបើយោងតាមសេចក្តីសម្រេចរបស់គណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាដែលឡាយព្រះហស្តលេខាដោយសម្ដេចព្រះពោធិវង្សអ៊ំលឹមហេងសម្ដេចព្រះសង្ឃនាយករងទី1ការសម្រេចបិទវត្តនិងបណ្តេញព្រះសង្ឃយេជីតាជីនិងក្មេងវត្តនៅពេលនេះក្រោយពេលដែលមានរឿងរ៉ាវចម្រូងចម្រាសរវាងព្រះសង្ឃនិងព្រះសង្ឃចែកគ្នាជាពីរបាក់ដោយបាក់ពួកមួយជារបស់ព្រះគ្រូចៅអធិការដែលមានព្រះនាមថាកែវខួយនិងមួយបាក់ទៀតក្រោមការដឹកនាំរបស់ព្រះសង្ឃដែលមានព្រះនាមថាពេជ្រដាវីតចំនួនកាច់កុងដណ្ដើមអំណាចគ្នាជាង10ឆ្នាំមកហើយតែមិនអាចសម្របសម្រួលគ្នាបានទើបគណៈសង្ឃសម្រេចរំលាយគណៈសង្ឃដែលគង់នៅក្នុងវត្តនេះឲ្យទៅគង់នៅវត្តផ្សេងផ្សេងពីគ្នាបើយោងតាមប្រភពព័ត៌មានបានដឹងថាព្រះគ្រូចៅអធិការព្រះនាមកែវខួយបានគង់ធ្វើជាប្រជាអធិការតាំងតែពីឆ្នាំ90ជាងចំណែកឯព្រះសង្ឃព្រះនាមពេជ្រដាវីតទើបតែមកគង់ក្រោយព្រះអង្គហើយធ្លាប់បានបង្កបញ្ហាជាច្រើនលើកជាច្រើនសារដូចជាសេពគ្រឿងស្រវឹងសេពគ្រឿងញៀនជាដើមរហូតត្រូវបានសមត្ថកិច្ចឃាត់ខ្លួននិងផ្សឹកម្ដងរួចទៅហើយក្រោយមកព្រះសង្ឃពេជ្រដាវីតបានបួសជាព្រះសង្ឃសាជាថ្មីហើយមានពុទ្ធបរិស័ទមួយចំនួនគាំទ្រដង្ហែលោកមកគង់នៅវត្តពោលង្កាដដែលនេះដែលជាហេតុនាំឲ្យទាំងដំបៅចាស់និងដំបៅថ្មីបានរីករាលដាលកើតជាជំងឺមហារីកឈានមកដល់ថ្ងៃដែលត្រូវវះកាត់ដោយធ្វើការប៉ះពាល់ដល់ព្រះសង្ឃតាជីយាយជីនិងក្មេងវត្តមួយចំនួនដែលមិនបានចូលរួមចំណែកក្នុងចំនួនដ៏រ៉ាំរ៉ៃនេះពាក់ព័ន្ធនឹងការបិទវត្តពោលង្កានេះត្រូវបានប្រជាពលរដ្ឋដែលនៅជិតវត្តបានសម្ដែងនៅការអបអរសាទរពីព្រោះព្រះសង្ឃនៅក្នុងវត្តនេះបានបង្កើតជាបាក់ពួកនិងតែងតែបង្កចំនួននៅក្នុងវត្តជាហូរហែជាយូរឆ្នាំមកហើយប្រជាពលរដ្ឋរំពឹងថាចំណាត់ការរបស់គណៈសង្ឃនយោបាយនិងគណៈសង្ឃខេត្តនេះនឹងប្រែក្លាយទីអារាមមួយនេះឲ្យក្លាយជាទីកន្លែងគោរពសក្ការៈរបស់ព្រះពុទ្ធសាសនាឡើងវិញក្នុងនោះដែរគេឃើញមានមតិមួយបានលើកឡើងថាគាំទ្រចំណាត់ការរបស់មន្ត្រីសង្ឃល្មមដល់ពេលដែលទៅរៀបចំហើយជំងឺរ៉ាំរ៉ៃអស់រយៈពេលជាច្រើនឆ្នាំមកនេះគួរដល់ពេលវះកាត់ហើយការរៀបចំរបស់មន្ត្រីសង្ឃក៏បានកិត្តគូដែរគឺបានយកសាមណសិស្សដែលលោកសិក្សានៅសាលាពុទ្ធកៈមកគង់នៅជាបណ្ដោះអាសន្ននៅក្នុងវត្តរាជបូរចំណែកព្រះសង្ឃដែលរៀននៅសាកលវិទ្យាល័យក៏បានកិត្តគូយកលោកឲ្យទៅគង់នៅវត្តសាលាអនុគន្ធក្រុងដែលតើតែយើងនេះខ្លួនឯងតើដែលចេះតែចេះដែលចេះតែចោះខាងចៅអធិការគេស្របតាមចំណាត់ការរបស់មន្ត្រីសង្ឃអស់ហើយតើឥឡូវគេធ្វើតាមចំណាត់ការរបស់មន្ត្រីសង្ឃហើយចោះយើងនៅរឹងតឹងស្អីដែរ